បាទសូមគោរពជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ជាទីគោរពរាប់អានជាទីស្រឡាញ់ជាទីនឹករលឹកបាទវិលមកជួបគ្នាសារជាថ្មីម្ដងទៀតហើយដោយក្នុងវីដេអូនេះខ្ញុំលើកយកនៅអត្ថបទមួយដែលមានចំណងជើងថាប្រវត្តិនៃឈ្មោះបាយ័នខេត្តសៀមរាបប្រាសាទបាយ័នស្ថិតនៅចំកណ្ដាលនៃក្រុងអង្គរធំប្រាសាទនេះកសាងនៅចុងគ្រឹះសតវត្សទី12និងដើមគ្រឹះសតវត្សទី13ដោយព្រះបាទជ័យវរ្ម័នទី7ប្រាសាទនេះមានតួប៉មនីមួយៗមានមុខ4ដែលមានកំពូល49និងកំពូលខ្លោងទ្វារចូល5ទៀតសរុបទាំងអស់54កំពូលដែលតំណាងឲ្យខេត្តក្រុងខ្មែរទាំង54នៅសម័យកាលនោះមានអ្នកប្រាជ្ញមួយចំនួនបានគិតថាមុខទាំង4នោះតំណាងឲ្យព្រះពោធិសត្វលោកេស្វរៈអ្នកខ្លះទៀតគិតថាជារូបតំណាងព្រះបាទជ័យវរ្ម័នទី7ប្រាសាទបាយ័នមានប្លង់3ជាន់ជាន់ទី1និងទី2មានថែវដែលមានចម្លាក់ដ៏ល្អប្រាង្គនៅកណ្ដាល16ស្ថិតនៅជាន់ទី3មានរាងកកបាទសំណង់ប្រាសាទបាយ័នមានលក្ខណៈស្មុគស្មាញទាំងថែវផ្លូវដើរនិងជណ្ដើរក្រៅពីទឹកមុខញញឹមនៃរូបបាយ័នប្រាសាទនេះមានចម្លាក់ដ៏ល្អប្រណិតដែលរៀបរាប់ពីរឿងទេវកថានៅថែវខាងក្នុងនិងខាងក្រៅរៀបរាប់ពីជីវភាពរស់នៅរបស់ប្រជាជននៅសម័យអង្គរមានទាំងផ្សារការនេសាទពិធីបុណ្យល្បែងប្រដាល់ជល់មាន់លាក់នឹងថែមទាំងមានការរៀបពីព្រឹត្តិការណ៍ប្រវត្តិសាស្ត្រចម្បាំងនិងព្យុហយាត្រាជាដើមចម្លាក់នោះឆ្លាក់បានជ្រៅជាងនៅប្រាសាទអង្គរវត្តតែមានលក្ខណៈសាមញ្ញទិដ្ឋភាពនៃចម្លាក់បង្ហាញដោយផ្ទាំងតាមជួរ2ឬ3ជួរប្រវត្តិនៃឈ្មោះបាយ័នពាក្យថាបាយ័នអ្នកគ្រូពៅសាវរស់បានលើកពីគំនិតរបស់លោកវ៉ាសឺលីយេដែលបានកំណត់លើឫសនៃពាក្យនេះដោយបានលើកឡើងថាបាយ័នជាស្នាដៃរបស់ព្រះបាទជ័យវរ្ម័នទី7ដែលបានកសាងនៅក្នុងប្លង់ខុសគេមានរាងមូលដែលរំលឹកដល់យន្តរៈគំនិតខាងលើនេះមិនអាចយកជាការបានទេហើយអ្នកគ្រូពៅសាវរស់បានបន្ថែមទៅគំនិតរបស់លោកសេដេសដែលបានឲ្យយោបល់ប្រៀបធៀបនៃពាក្យបាយ័នជាមួយនឹងវជ្ជយ័នដែលនិយាយនៅក្នុងសិលាចារឹកវជ្ជយ័នគឺជាវាំងរបស់ព្រះឥន្ទ្របើតាមអត្ថបទលបើកអង្គរវត្តដែលបានសរសេរឡើងនៅក្នុងសម័យកណ្ដាលគឺព្រះឥន្ទ្របានឲ្យព្រះពឹសស្នូកាចុះមកឋានកណ្ដាលដើម្បីកសាងប្រាសាទឲ្យព្រះកេតុមាលាដែលរំលឹកដល់វាំងរបស់ព្រះអង្គក្នុងគំនិតខ្មែរគឺពេជ្ជយ័ននរតឬទេវជាយន្តឈ្មោះមកពីការធ្វើឡើងវិញជាច្រើននឹងការបង្ហាញពីការធ្វើឲ្យដូចទៅនឹងស្នាដៃនៅលើផែនដីរបស់វិសកម្មបាទវិសកម្មទាំងបុតព្រះពុទ្ធរាជនៅប្រាសាទបាយ័នគេបានប្រទះឃើញចម្លាក់ព្រះពុទ្ធអង្គប្រណិស្ថិតនៅក្នុងឥរិយាបថសមាធិនៅបាតអណ្ដូងដែលស្ថិតនៅចំកណ្ដាលប្រាសាទបាយ័នកាលពីឆ្នាំ1332ចម្លាក់ព្រះពុទ្ធអង្គនេះបង្ហាញឲ្យយើងដឹងនៅផ្នត់គំនិតនយោបាយនាសម័យព្រះបាទជ័យយវរ្ម័នទី7កាលពីចុងគ្រឹះសតវត្សទី12ដើមគ្រឹះសតវត្សទី13បណ្ឌិត Michel Drane អ្នកឯកទេសខាងវប្បធម៌ប្រវត្តិសាស្ត្របានមានប្រសាសន៍ឲ្យដឹងថាក្រៅពីការបង្ហាញនៅផ្នត់គំនិតនយោបាយរបស់ព្រះបាទជ័យវរ្ម័នទី7នាសតវត្សនោះចម្លាក់ថ្មបុរាណនេះនៅមានសារៈសំខាន់មួយទៀតគឺបង្ហាញពីការផ្លាស់ប្ដូរពីលទ្ធិទេវរាជមកលទ្ធិពុទ្ធរាជក្នុងរជ្ជកាលរបស់ព្រះបាទជ័យវរ្ម័នទី7ពីព្រោះថាបលាំងឬព្រះអាទិទេពខាងព្រហ្មញ្ញសាសនាត្រូវបានជំនួសដោយព្រះបដិមាតំណាងឲ្យព្រះសម្មាសម្ពុទ្ធអង្គឬព្រះអវលោកេស្វរៈទៅវិញដោយករណីចម្លាក់ព្រះពុទ្ធអង្គខាងលើនេះជាដើមលោកបណ្ឌិតបានបន្តឲ្យដឹងថាការផ្លាស់ប្ដូរប្រព័ន្ធសាសនាខាងលើនេះអាចគូសបញ្ជាក់តាមរយៈព្រះភ័ក្ររបស់ព្រះអង្គដែលតំណាងឲ្យព្រះរូបរបស់ព្រះមហាវីរក្សត្រ
ព្រះបាទជយវរ្ម័នទី7តែម្ដងនេះជាចំណុចយ៉ាងសំខាន់បំផុតតាមការស្រាវជ្រាវខាងបុរាណវិទ្យានិងខាងសិលាចារឹកលោកសាស្ត្រាចារ្យបានឲ្យដឹងថា ការដែលគេឆ្លាក់ព្រះរូបព្រះមហាក្សត្រក្រោមរូបភាពរបស់ព្រះពុទ្ធឬគេថ្វាយព្រះនាមព្រះមហាក្សត្រទៅជាព្រះពុទ្ធរូបគឺជាប្រពៃណីទូទៅក្នុងសង្គមខ្មែរបុរាណលោកត្រាណេបានបញ្ជាក់ឲ្យដឹងថាកត្តាទាំងនេះហើយដែលបង្អាញឲ្យយើងដឹងថាព្រះពុទ្ធអង្គនៃប្រាសាទបាយ័ន ដែលសពថ្ងៃគេបានយកទៅទុកនៅក្នុងអាគារក្បែរលានព្រះកំឡុងពុតជាតំណាងឲ្យព្រះពុទ្ធរាជជំនួសឲ្យទេវរាជយ៉ាងប្រកបមែនចំពោះចលនាបំលាស់ប្រព័ន្ធគំនិតពីទេវរាជមកពុទ្ធរាជបានទទួលការគ្រប់គ្រងពីអ្នកប្រាជ្ញធំៗដូចជាហ្គូស្លីយេនិងសេដេសជាដើម គួររំលឹកថាព្រះពុទ្ធដ៏ធំរបស់យើងត្រូវបានគេជួសជុលឡើងវិញព្រោះត្រូវបានគេកំទេចជាច្រើនចំណែកហើយទម្លាក់ចោលក្នុងបាតអណ្ដូងក្រោយពីប្រតិកម្មសិវៈនិយមចំពោះលទ្ធិព្រះពុទ្ធសាសនាក្រោយពីព្រះបាទជយវរ្ម័នទី7បានសោយទីវង្គតទៅបាទលោកស្រីអ្នកនាងកញ្ញាពុកម៉ែបងប្អូនជាទីគោរពលោកអានជាទីស្រឡាញ់អត្ថបទ ដែលមានចំណងជើងថាប្រវត្តិនៃឈ្មោះបាយ័នខេត្តសៀមរាបដែលខ្ញុំបានដកស្រង់ឡើងមកនេះក៏សូមបញ្ចប់តែត្រឹមនេះបើសិនមានសេចក្តីខុសឆ្គងឬមិនគួរសមត្រង់ចំណុចប្រការណាមួយនោះសូមអធ្យាស្រ័យបាទសូមជម្រាបលា